ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់បាទជាពិសេសពុកម៉ែបងប្អូនដែលតែងតែនិយមគាំទ្រនៅ Channel របស់ខ្ញុំបាទជានឹងរហូតមកផងដែរបាទបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទមួយទៀតហើយយកមកចែកជូនពុកម៉ែបងប្អូនបានទេសនាបាទគឺមានចំណងជើងថាស្ពានយល់ស្ទឹងក្រញូងស្រុកសំឡូតខេត្តបាត់ដំបងដាច់ដោយសារទឹកចំនួនទឹកភ្លៀងប្រជាពលរដ្ឋ27គ្រួសារនាំគ្នារត់ចោលផ្ទះទាំងយប់បាទបាទគឺនៅខេត្តបាត់ដំបងបាទស្ពានយល់ស្ទឹងក្រញូងស្រុកសំឡូតបាទដែលជាកន្លែងរមណីយដ្ឋានមួយកន្លែងបានដាច់ទាំងស្រុងដោយសារតែទឹកចំនួនទឹកភ្លៀងជាប់គ្នាមកកាលពីយប់ម្សិលមិញបាទរហូតដល់វេលាម៉ោង10ព្រឹកថ្ងៃទី16ខែកញ្ញាឆ្នាំ2019ស្ថិតនៅក្នុងឃុំតាសាញស្រុកសំឡូតខេត្តបាត់ដំបងតាមប្រភពពីអាជ្ញាធរស្រុកបានដឹងថានៅយប់មិញមានភ្លៀងធ្លាក់ជាប់គ្នាបាទរហូតដល់វេលាម៉ោង10ព្រឹកថ្ងៃនេះបានធ្វើឲ្យទឹកហូរខ្លាំងពេកបាទបណ្ដាលឲ្យស្ពានយល់ស្ទឹងក្រញូងនេះបានដាច់ទាំងស្រុងនិងធ្វើឲ្យប៉ះពាល់លិចលង់ឃុំចំនួន4គឺទី1បាទឃុំតតោកបាទ2គឺឃុំតាសាញ់3គឺឃុំសំឡូតនិង4គឺឃុំអូតតៀកបាទស្រុកសំឡូតខេត្តបាត់ដំបងបាទបាត់ដំបងធ្វើឲ្យប្រជាពលរដ្ឋ27គ្រួសារបាទរស់ចិត្តបាទរស់ចិត្តនោះរត់យករួចខ្លួនតន់បាទនឹងមិនប៉ះពាល់អ្វីគ្រោះថ្នាក់ដល់អាយុជីវិតនោះទេបាទបើតាមលោកស្រីសាសមេតបាទអភិបាលស្រុកសំឡូតបានបញ្ជាក់តាមទូរស័ព្ទថាដោយសារទឹកចំនួននេះអាជ្ញាធរស្រុកបានសហការជាមួយនឹងមន្ទីរធនធានទឹកខេត្តបានបង្ហូរទឹកទម្លាក់មកស្ទឹងសង្កែទើបទឹកចំនួននោះបានស្រកមកវិញហើយបាទលោកបានបន្តទៀតថាបច្ចុប្បន្នទឹកស្ទឹងស្ពានក្រញូងនេះបានកំពុងតែចុះពិនិត្យជាក់ស្ដែងនៅកន្លែងកាត់ហេតុព្រមទាំងជួយសង្គ្រោះប្រជាពលរដ្ឋបានមកជាធម្មតាវិញហើយបាទបាទគឺនៅស្រុកសំឡូតបាទខេត្តបាត់ដំបងបាទគឺមានទឹកចំនួនទឹកភ្លៀងបាទគឺមើលទៅគួរឲ្យខ្លាចមែនទែនបាទទឹកហូរបាទគេហៅថាដាច់កន្ទុយពោបាទមកទៅខោខ្លាំងមែនតែនមកគួរឲ្យខ្លាចណាស់បាទអញ្ចឹងគួរតែពុកម៉ែបងប្អូនលោកយាយលោកតាដែលរស់នៅជិតស្ទឹងបាទជិតមាត់ស្ទឹងដងស្ទឹងអីហ្នឹងបាទសូមមានការប្រុងប្រយ័ត្នខ្ពស់បាទព្រោះថាកាលណាមានភ្លៀងជាប់គ្នាបាទ2ថ្ងៃដូចពេលនេះអញ្ចឹងគឺបាទទឹកមិនដឹងមកពីណាបាទគឺមកច្រើនមែនតែនបាទរហូតធ្វើឲ្យបាក់ស្ពានយល់បាទនៅស្អីស្ពានក្រញូងនេះបាទគឺបាក់ស្ពានយល់ស្ពាននៅក្រញូងនេះគឺបាក់បាទរលំទាំងស្រុងតែម្ដងបាទដោយសារតែទឹកមកខ្លាំងពេកបាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិងចុច subscribe ម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្តជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទតែមុននឹងបញ្ចប់ទៅសូមទស្សនានៅវីដេអូឃ្លីបទាំងអស់គ្នាបាទសូមអញ្ជើញស្ពានយោលវត្តសាងចាស់អត់មានលោកឆ្លងចេញមកខាទៀតទេ